បាទសូមស្វាគមន៍បងប្អូនប្រជាកសិករទាំងអស់គ្នាហើយដែលជាអ្នកចំការហើយរដូវកាលនេះវាចាប់ផ្ដើមភ្លៀងជោគជាំបណ្ដាបណ្ដាហើយហើយមួយរយៈចុងក្រោយនេះក៏ភ្លៀងខ្លាំងដែរហើយដំណាំខ្លះក៏វារលំទឹកដូចជាអាឡឹកដូចជាអីហ្នឹងអាលំទឹកភាគច្រើនហើយដែលគាត់ដាំអត់ក្រាលកស៊ូអត់អីចឹងណាបាទបើសិនជាយើងក្រាលកស៊ូដំណាំភាគច្រើនមិនសូវជាបញ្ហាទេចឹងវាល្អមែនតែនសម្រាប់បងប្អូនបើសិនជាយើងដាំដុះហើយចង់បាននៅអឺចង់ថាហានិភ័យទាបសម្រាប់យើងយើងគួរតែប្រើប្រាស់កៅស៊ូទៅល្អបាទហើយអ្វីដែលខ្ញុំលើកឡើងនេះតកតទៅមួយជំងឺជំងឺនេះយើងអាចកលេចឃើញកូនតសក់ដែលខ្ញុំកំពុងថតនេះព្រោះជំងឺផ្សិតយើងពេលខ្លះក៏រៀងពិបាកបែងចែកឲ្យដាច់ថាប្រភេទ Downy ឬក៏ Angular Leaf Spot ឬក៏ជំងឺផ្សេងអញ្ចឹងថាវារៀងប្រហាក់ប្រហែលគ្នាដែរអញ្ចឹងបើក្នុងនាមយើងជាអ្នកចការយើងអាចថាកុំទាន់ខ្វល់ច្រើនពេកខ្វល់ឲ្យសំខាន់ឲ្យតែឃើញថាស្លឹកក្រហមឡើងអុចដូចក្នុងវីដេអូនេះយើងចាប់ផ្ដើមប្រើប្រាស់ថ្នាំផ្សិតបាទហើយការប្រើប្រាស់ថ្នាំផ្សិតនេះទៀតសោតវាមានច្រើនច្រើនប្រភេទច្រើនសន្តានណាកាលណាយើងទៅទិញនៅដេប៉ូគេគេលក់គេអាចអ្នកខ្លះគេរៀបឲ្យយើងអញ្ចឹងទៅក៏វាត្រូវយើងទៅប៉ុន្តែវាអស់លុយច្រើនអញ្ចឹងបងប្អូនអាចប្រើប្រាស់ពពួកអឺដូចជាអឺ Azoxystrobin បាទហើយនឹង Difenoconazole ដែលនៅក្នុងប្រភេទដបហ្នឹងវាមានលាយគ្នាណាមួយដបវាមានពីរមុខបាទអញ្ចឹងយើងយកមកប្រើទៅវាមានប្រសិទ្ធភាពហើយដោយឡែកតកតងជាមួយនឹងឈ្មោះរបស់ក្រុមហ៊ុនខ្ញុំពិបាកប្រាប់ដែរដោយសារវាតាមតំបន់នីមួយៗឬក៏បងប្អូនចង់ច្បាស់ឬក៏ចង់ទៅព្យាបាលនៅចការអាចឆាតមកខ្ញុំមកចាំខ្ញុំប្រាប់ខ្ញុំមាន page នៅក្នុងនឹងដែរឬក៏ Facebook ខ្ញុំឈ្មោះកាលីណាកសិកម្មជាភាសាខ្មែរក៏បានដែរបាទអញ្ចឹងយើងប្រើប្រាស់ថ្នាំប្រភេទថ្នាំផ្សិតនេះហើយយើងត្រូវការកាត់អាស្លឹកជើងក្រោមនេះចេញបាទហើយយើងអាចបាញ់ចន្លោះមួយអាទិត្យម្ដងយ៉ាងណាយើងបាញ់ម្ដងហើយមួយអាទិត្យក្រោយយើងបាញ់ម្ដងទៀតទៅព្រោះយើងកាលណាយើងបាញ់នៅពីតូចចេះល្អយើងកុំចាំដល់តែពេលធំណាតែកាលណាពេលធំយើងបាញ់ទៅវាអាចប៉ះពាល់ដល់ផ្លែអ្នកហូបអ្នកអីចឹងទៅវាប៉ះពាល់ដល់សុខភាពអញ្ចឹងយើងគួរតែបាញ់ពីទូចទៅហើយទៅជាពិសេសអាយុកាលប៉ុណ្ណេះដូចខ្ញុំថតនៅក្នុងវីដេអូនេះអញ្ចឹងហើយបើសិនជាមានតកៅមានអីផ្សេងទៀតបងប្អូនអាចប្រើប្រាស់ថ្នាំតកៅប៉ុន្តែយើងកុំប្រើលាយគ្នាណាយើងអាចប្រើចង់ថាមុនក្រោយគ្នា2 3ថ្ងៃទៅកុំប្រើលាយគ្នាព្រោះថ្នាំកាលណាយើងប្រើលាយគ្នាក៏វាមិនសូវល្អដែរទៅលើដំណាំបន្លែជាពិសេសដំណាំត្រសក់ប៉ុន្តែជាទូទៅដែលជាបទពិសោធន៍របស់ខ្ញុំកន្លងមកយើងគួរណាតែកុំប្រើលាយគ្នាយើងប្រើតែមួយមុខមួយមុខទៅហើយយើងគ្រាន់តែវាចំណាយពេលបន្តិចប៉ុន្តែវាល្អសម្រាប់ដំណាំយើងដែរអញ្ចឹងណាបងប្អូនបាទហើយបងប្អូនបើមានចម្ងល់អីអាច comment សួរមកហើយពេលខ្លះខ្ញុំថតខ្ញុំនិយាយទៅក៏វាមិនល្អអត់ខ្ចោះអីដែរតើតើមួយការបង្ហាញបងប្អូនហើយចំណុចត្រង់ណាដែលមិនទាន់ច្បាស់ឬក៏មិនទាន់យល់អាចអឺឆាតមកសួរខ្ញុំបានអញ្ចឹងណាបងប្អូនបាទអូខេឥឡូវខ្ញុំមានប៉ុណ្ណឹងដូចជាមិនមានអីវែងឆ្ងាយទេហើយខ្ញុំបញ្ជាក់ថ្នាំឡើងវិញពពួកថ្នាំផ្សិតប្រភេទ Azoxystrobin ឬក៏ Difenoconazole ហើយបើសិនជាយើងមានពពួក Copper យើងអាចប្រើ Copper មួយទៀតទៅអឺគេហៅថ្នាំពពួកប្រភេទបាក់តេរីមិនដែលប្រភេទ Copper ពេលយើងប្រើទៅវាក៏ជួយកម្ចាត់ពពួកផ្សិតដែរបាទហើយវាល្អអញ្ចឹងមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ។